OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពសម្ដេចតេជោហ៊ុនសែនអញ្ជើញថ្វាយព្រះរាជដំណើរព្រះមហាក្សត្រយាងទៅទីក្រុងប៉េកាំងបាទនៅព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2019នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញថ្វាយព្រះរាជដំណើរព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសេហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយាងទៅទីក្រុងប៉េកាំងប្រទេសចិនដើម្បីយាងចូលក្នុងវេទិកាអរិយធម៌អាស៊ីលើកទី1ដែលរៀបចំឡើងដោយប្រទេសចិនតបតាមការយាងរបស់លោកប្រធានាធិបតីចិនស៊ីជីនពីងនៅក្នុងឱកាសនោះដែរក៏មានមន្ត្រីថ្នាក់ដឹកនាំប្រសិទ្ធិរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលព្រមទាំងមន្ត្រីព្រះបរមរាជវាំងព្រះញាតិវង្សសានវង្សជាច្រើនបានអញ្ជើញនិងអញ្ជើញថ្វាយព្រះរាជដំណើររបស់ព្រះអង្គនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅព្រឹកមិញនេះយ៉ាងច្រើនកកកនិងប្រកបដោយទឹកមុខសប្បាយរីករាយសូមជម្រាបបងប្អូនថាកិច្ចប្រជុំសន្និនាអរិយធម៌អាស៊ីនេះនឹងផ្ដោតលើប្រធានបទនៃការផ្លាស់ប្ដូរអរិយធម៌អាស៊ីការយល់ដឹងពីគ្នាទៅវិញទៅមកនិងសហគមន៍រួមវាសនាគោលបំណងសំខាន់គឺឆ្ពោះទៅមុខដើម្បីទទួលបាននូវសមិទ្ធផលដ៏អស្ចារ្យនៃអរិយធម៌អាស៊ីនិងពិភពលោកបង្កើតជាវេទិកាសម្រាប់រៀនសូត្រពីគ្នាទៅវិញទៅមកនិងទទួលនូវការអភិវឌ្ឍទៅវិញទៅមកបង្កើតទំនុកចិត្តលើវប្បធម៌អាស៊ីលើកកម្ពស់កិច្ចសហប្រតិបត្តិការនៅតំបន់អាស៊ីការជឿទុកចិត្តគ្នាទៅវិញទៅមក រួមទាំងកម្លាំងគ្នាដោយមានការយោគយល់គ្នាក្នុងការអភិវឌ្ឍតំបន់អាស៊ីជំរុញឲ្យមានភាពរឹងមាំនៃការបង្កើតថ្មីនៅអាស៊ីផ្ដល់ការគាំទ្រខាងស្មារតីដល់សហគមន៍រួមវាសនានៅអាស៊ីនិងសហគមន៍រួមគ្នារួមវាសនារបស់មនុស្សជាតិបាទព្រះអង្គនឹងជាងនិវត្តន៍មកប្រទេសកម្ពុជាវិញនៅរសៀលថ្ងៃទី16ខែឧសភាឆ្នាំ2019ក្រោយបញ្ចប់វេទិកានៅប្រទេសចិនសូមព្រះអង្គមានព្រះរាជសុវត្ថិភាពទាំងក្នុងពេលជាងទៅបំពេញបេសកកម្មនិងជាងត្រឡប់មកកាន់មាតុប្រទេសវិញដោយប្រកបនឹងដីសុខបាទដីសុខបានន័យថាមានប្រកាយមួមមួតបាទ